ស្វាគមន៍បងប្អូនសិស្សនិស្សិតទាំងអស់ថ្ងៃនេះយើងមកសិក្សាអំពី short conversation ពាក្យព័ន្ធទៅនឹង going to school ដំណើរការទៅសាលាហើយថ្ងៃនេះខ្ញុំលើកឡើងយកជាតាហើយនឹងតារាអញ្ចឹងជាតាបានសួរទៅតារាថា Where are you going តារាឆ្លើយថា I am going to school Who is your sister My sister is Kim Where is she going? She is going to school. What grade is she in? She is in grade 2. Okay យើងបានបញ្ចប់ការអានរួចហើយឥឡូវយើងចូលទៅបកប្រែទាំងអស់គ្នា Okay where are you going តារាយើងប្រែថាតើអ្នកកំពុងទៅណាតារា I am going to school ខ្ញុំកំពុងទៅសាលារៀន Who is your sister នោះណាគឺជាបងប្អូនស្រីរបស់អ្នក My sister is Kim បងប្អូនស្រីរបស់ខ្ញុំគឺ Kim Where is she going តើនាងកំពុងទៅណា She is going to school នាងកំពុងទៅសាលា What grade is she in តើនាងរៀនថ្នាក់ទីប៉ុន្មានShe is in grade 2 នាងរៀនថ្នាក់ទី2 អូខេសម្រាប់បងប្អូនដែលមិនទាន់បានចុច Subscribe សូមបងប្អូនចុច Subscribe ដើម្បីទទួលបានមេរៀនថ្មីជាបន្តបន្ទាប់បាទ